រៀបក្រែមតិចបងប្អូនថ្ងៃនេះចង់មានរឿងក្នុងចិត្តនិយាយចាចង់ធ្វើការសុំអង្វរបងប្អូនចាសុំអង្វរប្រជាជនខ្មែរមួយចំនួនដែលតាមលក្ខណៈដូចថាមុនដំបូងនាងខ្ញុំចេញលក់កំជ្រីបោកនាងខ្ញុំឲ្យនាងខ្ញុំដាក់អវ៉ាន់ហើយអត់ដាក់លុយទេឥឡូវហ្នឹងនាងខ្ញុំលែងដាក់អវ៉ាន់ទេនាងខ្ញុំទាលុយមុនក៏ប៉ុន្តែនៅពេលដែលនាងខ្ញុំទាលុយមុនគឺគាត់ចេះហេកអឺមិនចេះហេកទេបងប្អូនចេះអកាត់ត AVA ច្រើនណាស់ណាបងប្អូនឥឡូវហ្នឹងនាងខ្ញុំអឺផ្ទៀងផ្ទាត់ចានៅពេលដែលបាញ់នាងខ្ញុំផ្ទៀងផ្ទាត់ចូល AVA ហើយនាងខ្ញុំបានដាក់អវ៉ាន់ជូននាងខ្ញុំលែងឲ្យគាត់បោកបានទេបងប្អូនហើយនាងខ្ញុំសូមអង្វរចាអូនអូនស្រីស្រីក៏ជាអូនអូនប្រុសប្រុសដែលខ្លាំងខាង IT ហ្នឹងបងប្អូនអើយនិយាយចំអាណិតនាងខ្ញុំផងចាអាណិតនាងខ្ញុំផងនាងខ្ញុំបរាជ័យតាំងពីកូវីដមកដល់ឥឡូវនាងខ្ញុំប្រឹងធ្វើវីដេអូរកលុយតាម page Win Win សុកសែហ្នឹងឥឡូវដាច់ទៀតចាដាច់ទៀតចាហើយនាងខ្ញុំមានតែលក់បុកល្ហុងនៅទីនេះបុកល្ហុងនៅទីនេះគឺនាងខ្ញុំដូចថាខែហ្នឹងរដូវភ្លៀងគឺធ្លាក់ភ្ញៀវខ្លះឲ្យបងប្អូនហើយណាមួយជ្រូច្បល់ប្រទេសជាតិទៀតអញ្ចឹងវារឿងធ្លាក់នាងខ្ញុំមានតែលក់អនឡាញហ្នឹងទេឥឡូវហ្នឹងគឺគាត់ចេះកាត់ត AVA យើងតាមតនទៅឥឡូវគាត់ hack page នាងខ្ញុំទៀតតែ hack អត់បានបងប្អូនគាត់តាម hack page គាត់តាម hack Telegram នាងខ្ញុំទៀតបងប្អូនគាត់មកលក្ខណៈដូចថាចង់សហការជាមួយនាងខ្ញុំដូចជាលោកជំទាវតូចម្ចាស់ប្រេនឡាកាម៉ូក៏ដូចជាលោកជំទាវចនចាន់ក៏ដូចជាអ្នកធ្វើការផ្សេងៗអញ្ចឹងណាបងប្អូនគាត់ក៏មកសហការដែរក៏ប៉ុន្តែសហការចង់ hack Telegram របស់នាងខ្ញុំបងប្អូនគាត់ដាក់ link គាត់ដាក់រូបថតឲ្យនាងខ្ញុំចុចចូលមើលមើលចុចចុចចុចយូរយូរទៅបំពេញបងប្អូនចាបំពេញឈ្មោះបំពេញលេខកុងបំពេញលេខទូរស័ព្ទអានឹងមកបោកនាងខ្ញុំមកបងប្អូនចាអញ្ចឹងហើយនាងខ្ញុំសូមអង្វរចាខ្មែរខ្មែរទេហើយអ្នកបោករបោកនឹងក៏ខ្មែរដែរបោកដើម្បីអ្វីមើលសាច់ឈាមយកមកមើលលងប្រផេះមុខមាត់មិនជាបាល់ហើយខំប្រឹងដើម្បីកូនចៅខ្ញុំតែកូនចៅខ្ញុំ10នាក់ជាងពីមុនកូនចៅខ្ញុំច្រើនឥឡូវខ្ញុំដួលអស់ហើយពេលកូវីដនឹងនៅសល់10នាក់ជាងអឺចង់ឲ្យគាត់អត់ការងារធ្វើមានចាថ្នាក់ដឹកនាំកំពុងតែអឺចង់និយាយថាលះដៃលះជើងជួយប្រជាជនហើយដូចនាងខ្ញុំជាប្រជាជនហ្នឹងនាងខ្ញុំក៏លះដៃលះជើងដើម្បីផលិតដូចជារបស់ខ្មែរចាដូចជាទឹកកាពិទឹកប្រហុកទឹកប្រហុកនាងខ្ញុំអត់ធ្វើទេដោយថាគេមានប្រេនទឹកប្រហុកល្បីឯងនាងខ្ញុំធ្វើទឹកកាពិទឹកប្រឡាក់សាច់គឹមជីជ្រក់បែបខ្មែរបន្លែងរបស់ខ្មែរខ្មែរដើម្បីឲ្យប្រជាជនខ្មែរមានការងារធ្វើចាហេតុអ្វីចង់បំផ្លាញ page របស់នាងខ្ញុំចង់បំផ្លាញ Telegram របស់នាងខ្ញុំដើម្បីអ្វីឥឡូវហ្នឹងដើម្បីអ្វីទៅនិយាយមែនចាអញ្ចឹងថ្ងៃនេះនាងខ្ញុំចេញវីដេអូចង់ឲ្យបងប្អូនការពារខ្លួនឯងផងបងប្អូនឥឡូវហ្នឹងមានជនជលខលខូចច្រើនណាស់ណាគ្រប់វិធីណាបងប្អូនណាចាអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងផងក៏ដូចជាសុំទោសដល់បងប្អូនដែលថានាងខ្ញុំអត់តែបាញ់លុយនាងខ្ញុំផ្ទៀងផ្ទាត់យូរសុំមើលលុយហ្នឹងណាគឺនាងខ្ញុំមានគេធ្វើបាបមានគេកាត់តអញ្ចឹងនាងខ្ញុំត្រូវការមើលផ្ទៀងផ្ទាត់ថាឃើញលុយហើយបើនាងខ្ញុំដាក់វ៉ាន់ជូនចាអញ្ចឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេចាចង់ផ្ដាំដល់អូនអូនដែលជនជាតិខ្មែរកុំធ្វើបាបខ្មែរគ្នាឯងអីណាចា